ត្រៀមហើយហើយបាទអូខេខូចត្រៀមហើយនៅត្រៀមដូច្នេះការប្រកួតធីមសវ័តសូមចាប់ដើមThank you.
ូនដល់កុមារទាំង3រូបនិយាយថាពិសេសគឺមកស្ដាយនេះមើលមើលបាទនេះគេហៅម៉ូតអីគេមួយម៉ូតអីគេដឹងហងមកអត់ដឹងខាងនេះម៉ូតអីគេម៉ូតខ្យល់ព្យុះអូម៉ូតខ្យល់ព្យុះគេខាងនោះខ្យល់ព្យុះយើងគេមកខ្ញុំចេនស្បូនអូអូចេនស្បូនម៉ូតសក់អញ្ចឹងហ៎បាទនេះមិនដាច់ឃើញចេនស្បូនម៉ូតអញ្ចឹងនេះចេនស្បូនឆ្នាំណាម៉ូតនេះឆ្នាំ2017យ៉ាហើយការផ្ដល់ជបល់ពីការច្រៀងរបស់យើងទាំង3នាក់បាត់ស៊ូឃ្លាតចាអញ្ចឹងសូមជើញខូចកញ្ញាយល់ឃើញយ៉ាងណាដែរជាមួយនឹងកំឡោះរបស់យើងទាំង3បាទចាយល់ឃើញថាគួរឲ្យស្រឡាញ់ទាំង3នាក់គឺម៉ូតសក់ស្អាតតែងខ្លួនស្អាតត្រូវជាមួយនឹងបទចម្រៀងដែលត្រូវច្រៀងនៅក្នុងវគ្គរបស់ថលនេះចាពេញចិត្តទាំង3នាក់ហ្មងចាពេញចិត្តទាំងការសម្ដែងហើយមើលទៅគឺការសហការគ្នានឹងគឺបានល្អខុសកពស់តែបន្តិចទេប៉ុន្តែពួកយើងមានការសហការគ្នាចាហើយទាំងសម្លេងដូចគ្នាទៀតគឺថាសម្លេងនៃការច្រៀងតាំងពីសម្លេងក្រោមរហូតដល់សម្លេងនៃការស្រែកឡើងលើគឺអ្នកទាំង3មានការផាក់ប្រហែលគ្នានៅក្នុងការប្រើប្រាស់សម្លេងណាចាគ្រាន់តែថៃគេមានសម្លេងមួយស្រួចចាមុតស្រួចខ្លាំងមែនតើត្រូវមួយរូបរាងដែលយើងតូចច្រឡឹងអញ្ចឹងណាចាសម្លេងខ្ពស់ឲ្យដល់កូនដៅបានល្អហើយសម្រាប់គួងចាកំឡោះគួងដូចគ្នាគឺថាច្រៀងមួយបទនេះគឺមានកាយវិការផងមានសម្លេងនៃការប្រើប្រាស់មនោសញ្ចេតនាធ្វើបានល្អណាចាសម្លេងល្អសម្លេងធំល្អទៀតចាថាវរៈចាថាវរៈគឺដូចជានៅស្ទីបស្ទងបន្តិចទេនៅពេលដែលយើងចាប់ដើមណាគឺព្រោះថាដោយសារដូចមើលទៅតូននៅភ័យជាង2អ្នកទៀតប៉ុន្តែនៅពេលដែលចាប់ដើមដល់ពាក់កណ្ដាលអីបន្តិចទៅលែងអីហើយពីដំបូងរៀងនៅភ័យប៉ុន្តែយ៉ាងណាការសម្ដែងរបស់អ្នកទាំង3គឺខ្ញុំគិតថាល្អហើយពេញចិត្តហ្មងពេញចិត្តចូលចិត្តទាំង3នាក់ចាគឺនេះបាទមិនដែរបើសិនជាឲ្យខ្ញុំជ្រើសយកម្នាក់ក្នុងចំណោមអ្នកទាំង3គឺសម្រាប់ខ្ញុំថៃបាទកំពុងអរណាថៃចាបងកញ្ញាចូលចិត្តអត់តាន់ជាប់ទេហើយកុំអាភ័យដែរណាយើងពីរនាក់ចាពីរនាក់ទៀតកុំតាន់ភ័យព្រោះថាពេលខ្លះសរសើរដល់2ស្រាប់តែរើសឬយកអ្នកផ្សេងក៏មានដែរចាឥឡូវនេះបន្តទៅខូចនីសាវិញតើយោបល់ក្នុងការច្រៀងរបស់ពួកគាត់យ៉ាងណាបាទសូមជឿញបាទចាអរគុណអរគុណបងអូនទាំង3ច្រៀងបានល្អមែនតើហើយការស្លៀកពាក់ហ្នឹងគឺស័ក្តិសមហើយម៉ូតសក់មួយហ្នឹងគឺផ្លែកផ្លែកគ្នាល្អចេះធ្វើចេះរនឹកម៉ូតអីឆិតបន្តិចទៅខ្លះស្រួយកដាបន្តិចទៅចាល្អមែនតើហើយខ្លះហានណាហើយផាវរៈបងសំឡេងបងគឺមានកម្លាំងល្អច្រៀងបានលឺល្អប៉ុន្តែនៅអត់តាន់បានប្រកបវិជ្ជាណាពីមួយវគ្គទៅមួយវគ្គហ្នឹងគឺសូមឲ្យមានមនោចេតនាជាងនឹងទៀតសកលពាក្យជាងនឹងតិចទៀតចាហើយលីគួងសំឡេងរបស់បងចេះអឿនបាទចេះអឿនគេហៅថាបើគិតពីទឹកដមសំឡេងគឺគេហៅថានៅរៀងក្មេងណាប៉ុន្តែបងសរសើរត្រង់មួយសំឡេងក្មេងវាប៉ុន្តែចេះអឿនបាទអរគុណថាអឺមកច្បាស់អញ្ចឹងមកន័យថាបងមានតិចនិកនៃការច្រៀងចាឲ្យភ្លឺផ្លាត់តាន់តិចតួចទេចាថៃចាបើសិនណាគិតពីសម្លេងរបស់បងហើយនឹងរੂរៀងហ្នឹងគឺនៅក្មេងនេះគ្នាអញ្ចឹងប៉ុន្តែមកដឹងថាអូននៅរៀងភ័យបន្តិចបាទនៅពេលដែលបងចូលច្រៀងហ្នឹងគឺរៀងខុសបន្តិចតិចខុសចង្វាក់បន្តិចតិចណាតែមិនជាបញ្ហាទេព្រោះឯកន្លែងស្រែកបងស្រែកដល់នៅចេតនាអីដាក់តាមនឹងតែគាត់ថាធម្មតាសម្លេងយើងនៅក្មេងអញ្ចឹងនឹងមានការវិវត្តទៅមុខទៀតបានល្អចឹងទៀតពួកអីជារួមបងទាំង3គឺចេះច្រៀងហើយចេះប្រើតិចនិកនឹងសម្លេងរៀងខ្លួនហើយបើសិនជាឲ្យបងពេញចិត្ត
អ្នកទាំង3គឺល្អទាំងអស់ស្រឡាញ់ដូចគ្នាតែគាត់ថាជ្រើសរើសបានតែម្នាក់បងជ្រើសរើសយកលីកွန်ចាអរគុណទៅដល់ខូចរបស់យើងទាំង2រូបការគិតគឺខុសខុសគ្នាការចូលចិត្តក៏ខុសគ្នាទៅតាមនឹងដែរដោយឡែកគ្រូបង្វឹកផ្ទាល់របស់កំឡោះសង្ហាទាំង3រូបរបស់យើងវិញយល់ឃើញយ៉ាងណាដែរជាមួយនឹងសមត្ថភាពរបស់ពួកគាត់ទាំង3បន្ទាប់ពីបកស្រាយបទចម្រៀងចប់នៅក្នុងរាត្រីនេះសូមជើញខូចសវ័តអរគុណដល់ខូចទាំង2នាក់ដែលបានផ្ដល់ជាមតិហើយក៏ដូចជាការដឹងខ្លះដល់បងប្អូនចំពោះបងប្អូនដែលខ្វះខាតអញ្ចឹងកន្លែងណាដែលខូចទាំងពីរគាត់និយាយយើងយកទុកនៅក្នុងខ្លួនឯងដើម្បីជាចំណេះយើងបន្តទៅទៀតអញ្ចឹងអ្វីដែលពូបានប្រាប់ក៏ច្រើនហើយហើយវរៈសំឡេងរបស់យើងយើងបានឲ្យប៉ុន្តែពេលខ្លះយើងអត់សូវទុកចិត្តខ្លួនឯងដល់អញ្ចឹងតែធ្វើឲ្យសំឡេងដូចមីងគាត់ថាអញ្ចឹងយើងសំឡេងរបស់យើងហាក់ដូចជាអត់ទទួលការខុសត្រូវខ្លួនឯងអត់សូវមានលំនឹងប៉ុន្តែជារួមមកភាវរៈធ្វើបានល្អហើយមានការយកចិត្តទុកដាក់ពេលដែលគូបង្ហាត់បង្រៀនទៅភាវរៈយកចិត្តទុកដាក់បាទលីគួងមួយធ្វើបានល្អហើយថ្ងៃនេះដូចជាមិនភ័យពេលខ្លះក៏មកហាត់ក៏រៀងភ័យប៉ុន្តែដល់ពេលមែនទែនទៅស្រាប់តែលីគួងធ្វើបានល្អថ្ងៃនេះគូសរសើរហើយណាមួយទៀតការដែលជ្រៀងមកបានថាយកចិត្តទុកដាក់គូជួយចិត្តអរគុណថៃបាទក្មួយក៏មានធៀបយកចិត្តទុកដាក់នៅក្នុងការដែលពូបានប្រាប់មកយកចិត្តទុកដាក់ឆ្ងល់ចេះសួរហើយក៏ឆ្លើយឆ្លងគ្នាបានច្រើនហើយសំឡេងពីរោះក៏សំឡេងយើងវាឆាវប៉ុន្តែការអឿននៃកលិកលុកលក្ខយើងធ្វើបានថាយើងនៅស្ទើរពេលខ្លះទៅក៏ធ្វើបានល្អទៅពេលខ្លះក៏ទទួលនៅផលមិនល្អទៅប៉ុន្តែការតាក់ទាញក៏យើងមានច្រើនក្នុងការតាក់ទាញរបស់យើងចេះកាយវិការនោះក៏ជាផលមួយល្អសម្រាប់យើងថ្ងៃក្រោយខ្លាចទៅជាអ្នកចម្រៀងដែរហើយអ្នកទាំងអស់គ្នាពូស្រឡាញ់ទាំង3នាក់ចាអរគុណច្រើនបន្ទាប់ពីការបង្ហាញសមត្ថភាពរបស់បេក្ខជនទាំង3រូបរួចរាល់អស់ហើយច្បាស់ណាស់ថាខូចរបស់អ្នកទាំង3ប្រកាសជាពិបាកធ្វើការសម្រេចចិត្តថាតើក្នុងចំណោមអ្នកទាំង3មួយរូបណាដែលអាចបន្តជាមួយនឹងខូចរបស់ខ្លួនទៅកាន់វគ្គ Live Show បានដូច្នេះសូមអញ្ជើញខូចសវ័តធ្វើការសម្រេចចិត្តដែលសាតកម្មវិធីនៅតម្រូវថាឲ្យពូជ្រើសរើសយកបានតែម្នាក់ទេនៅក្នុងចំណោម3នាក់នៅពេលនេះពូសូមជ្រើសរើសយកអ
ពេជ្រថៃ